កលោកហ៊ុនសែនគម្រាមប្រើកំភ្លើងយន្តកំភ្លេចអ្នកដែលចោទថាលោកជាប់ពាក់ព័ន្ធហេតុកម្មគប់ប្របបាយកាលពី25ឆ្នាំមុនសកម្មជនគណបកFA Channel 3Radio Free Asia. The following program is in Khmer. Nǐ jī kān bì tì sài bù qiū a zì sè réi. Nǐ jī kān bì tì sài rú bā bù qiū a zì sè réi jiē piā sā khmer. Bù qiū a zì sè réi sōng sā kum lùng nèn yēng tēng ó pì rát tiān nǐ Washington nèi sā rát Amérik.បាទលោកនាងជាទីមេត្រីខ្ញុំបាទសូមជម្រាបសួរលោកនាងសាជាថ្មីដោយសារតែមានបញ្ហាបច្ចេកទេសបាទសូមលោកនាងស្ដាប់មេតិការរឿងជាបន្តទៀតបាទបាទមេអង្គរៈលោកហ៊ុនសែនគម្រាមប្រើកំភ្លើងយន្តកំភ្លេចអ្នកដែលចោទថាលោកជាប់ពាក់ព័ន្ធនឹងហេតុកម្មគប់ប្របបាយកាលពី25ឆ្នាំមុនកម្មជនគណបកភ្លើងទៀនបន្តរងការធ្វើទុកបុកម្នេញពីអាជ្ញាធរបាទក្រុមយុវជនក្រុងដាក់អាញាត់ស្នើអាញាត់ធ្វើខាត់ស៊ីមរៀបសម្អាតស្ទឹងស៊ីមរៀបបាទនីតិវិទ្យាអ្នកស្ដាប់អសិរ័យនៅយុគនេះនឹងជជែកអំពីគណៈបកហ៊ុនពេជ្រធ្វើកំណែទម្រង់ត្រៀមខ្លួនចូលរួមបោះឆ្នោតឃុំសង្កាត់ក្រោយពីបាត់បង់ដឹកក្រុមប្រះនរោត្តមរណរដ្ឋរួមនឹងព័ត៌មានផ្សេងៗទៀតបាទលោកនាយកទីមេត្រីជាបន្តទៅនេះសូមលោកនាងស្ដាប់ព័ត៌មានពលស្ដាសកម្មជនគណបកភ្លើងទៀននៅតាមខេត្តរាជធានីមួយចំនួនបន្តរងការធ្វើទុកបុកម្នេញពីអាជ្ញាធរមូលដ្ឋានក្រុមបាត់ចោតថាតំណាងគណបកនេះយកឈ្មោះបរតទៅចូលឈ្មោះជាបេក្ខជនក្រុមរក្សាឃុំសង្កាត់ទាំងដល់បរតសម័យខ្លួនមិនបានដឹងទោះជាយ៉ាងណានៅប្រធានគណបកភ្លើងទៀនថានេះជាការធ្វើទុកបុកម្នេញលើសកម្មជនគណបកភ្លើងទៀនព្រោះអ្នកចាប់ប្រកាន់ភាគច្រើនគ្មានភ័ស្តុតាងច្បាស់លាស់ក្នុងការចោទប្រកាន់នោះទេបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកយុនសមៀនអំពីបញ្ហានេះដូចតទៅមន្ត្រីជាន់ខ្ពស់គណៈបកភ្លើងទៀនរិះគន់ថាអាជ្ញាធរមិនបានស៊ើបអង្កេតឲ្យបានត្រឹមត្រូវនោះទេឲ្យតែមានបណ្ដឹងគឺកោះហៅនឹងចោទប្រកាន់លើតំណែងសកម្មជនគណៈបកនៅតាមមូលដ្ឋានតែម្ដងការលើកឡើងបែបនេះធ្វើឡើងគណៈអាជ្ញាធរតាមខេត្តមួយចំនួនបានកោះហៅនឹងចោទប្រកាន់ថាសកម្មជនគណៈបកភ្លើងទៀនកំពុងដើរយកឈ្មោះពលរដ្ឋទៅឈរឈ្មោះដោយពុំមានការអនុញ្ញាតពីសមីខ្លួនប្រធានក្រុមការងារបណ្ដោះអាសន្នគណៈបកភ្លើងទៀននៅស្រុកកកខេត្តពោធិ៍សាត់លោកសឹមសុខឿនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី29ខែមីនាថាសមាជិកមូលដ្ឋានបានកោះហៅលោកឲ្យចូលបំភ្លឺនៅអធិការដ្ឋានស្រុកកកកាលពីថ្ងៃទី28មីនាតាមបណ្ដឹងរបស់ពលរដ្ឋម្នាក់ដែលចោទថាលោកបង្ខំឲ្យអ្នកប្តឹងឈរឈ្មោះជាបេក្ខជនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាក្នុងមូលដ្ឋានរបស់លោកលោកឲ្យដឹងថាពេលលោកទៅបំភ្លឺនៅអធិការប៉ូលីសអ្នកប្តឹងនោះមិនបានបង្ហាញខ្លួននោះទេទោះសមាជិកបានហៅទូរស័ព្ទមកឲ្យបំភ្លឺជាច្រើនដងយ៉ាងណាក្តីលោកយល់ថានេះជាការធ្វើទុកបុកម្នេញផ្នែកនយោបាយលើរូបលោក
ដោយសារតែភៀកគីហ្នឹងគាត់អត់បានមកចូលបំភ្លឺទេហើយអធិការហ្នឹងគាត់ថាទេហៅដែរថាមកលោហើយមកលោហើយមកលោលោតបើជាប់មួយម៉ោងជាងខ្ញុំក៏ប្រាប់គាត់ថាសួរបញ្ជាក់មើលបើគាត់មកខ្ញុំនៅចាំមកគាត់មកខ្ញុំក៏ទៅផ្ទះហើយចាំគាត់មកខ្ញុំនៅមកវិញដល់ពេលនេះអធិការក៏គាត់ថាគាត់ឲ្យទៅផ្ទះសិនទៅចាំគាត់មកចាំហៅទៀតសកម្មជនគណៈបកភ្លើងទៀនលោកសឹមសុខឿនឲ្យដឹងទៀតថាក្រោយដើមមិនដឹងមិនបានចូលខ្លួនមកបំភ្លឺសមត្ថកិច្ចបានអនុញ្ញាតលោកឲ្យត្រឡប់ទៅផ្ទះវិញលោកឲ្យដឹងទៀតថាសប្តាហ៍ថ្ងៃបេក្ខជនឈោះឈ្មោះឲ្យគណៈបកភ្លើងទៀននៅក្នុងខេត្តពោធិ៍សាត់ពីរនាក់ត្រូវបានសមត្ថកិច្ចឃុំខ្លួននៅពេលអ្នកទាំងនោះសម្រាប់មកចូលរួមនយោបាយជាមួយគណៈបកភ្លើងទៀនតាក់ទងទៅនឹងករណីនេះនាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកាត់ថា Netflix លោកសំគុណធីមីបានដឹងថាតាមច្បាប់អាជ្ញាធរមូលដ្ឋានគ្មានសមត្ថកិច្ចដោះស្រាយវិវាទតាក់ទងការបោះឆ្នោតនោះទេលោកបន្តថាបញ្ហានេះជាទួលនីតិរបស់គណៈកម្មការរៀបចំការបោះឆ្នោតឃុំសង្កាត់ខេត្តនិងរាជធានីអត់ទេការងារនេះគឺការងាររបស់អតីតនេះទេការងាររបស់ក្រសួងបរទេសបើយើងពេញចិត្តនឹងពេញដាក់មិនដឹងមកដាក់ពាក្យជាប់ដឹងមកបាទខ្ញុំអាចក្រសួងបរគេដោះស្រាយអង្គហេតុសាកសីមានអីមកបំភ្លឺហេតុការដែលចប់អ្នកដើមមិនដឹងនឹងក៏ដឹងគេយ៉ាងម៉េចហេតុឬអីគេហេតុការហ្នឹងហើយវាពាក់ព័ន្ធនឹងច្បាប់ស្អីកន្លែងណាចំណុចណាមេត្រាណាណាវិទ្យុអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របាននោះទេនៅថ្ងៃទី29ខែមីនានេះប៉ុន្តែលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចោទប្រកាន់ថាគណៈបកភ្លើងទៀនបានយកឈ្មោះពលរដ្ឋនៅតាមឃុំមួយចំនួនទៅឈរឈ្មោះជាបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ទាំងពលរដ្ឋសម័យខ្លួននោះមិនបានដឹងលោកចាត់ទុកករណីនេះថាជាកំហុសដែលមានប្រតិភពលោកសខេងលើកឡើងដូចនេះនៅក្នុងកិច្ចប្រជុំអនឡាញកាលពីថ្ងៃទី28មីនាស្ដីពីការពិនិត្យបញ្ជីឈ្មោះនិងការបោះឆ្នោតថ្នាក់ជាតិថ្នាក់ក្រោមជាតិតាក់ទងទៅនឹងការចោទប្រកាន់នេះអនុប្រធានគណៈបកភ្លើងទៀនលោកថាច់សិដ្ឋាឆ្លើយតបថាដើម្បីផ្ដល់យុត្តិធម៌ដល់តំណាងគណៈបកភ្លើងទៀននឹងដើមបណ្ដឹងគួរបង្កើតក្រុមការងារដោះស្រាយមួយដែលមានការចូលរួមពីកោជបសមត្ថកិច្ចមូលដ្ឋានតំណាងគណៈបកនយោបាយនិងអង្គការសង្គមស៊ីវិលលោកថាច់សិដ្ឋារីគុណថាចំណាត់ការរបស់អាជ្ញាធរនិងគណៈកម្មការរៀបចំការបោះឆ្នោតឃុំសង្កាត់នឹងខេត្តក្រុងពីទទួលបានបណ្ដឹងដែលប្តឹងលើសកម្មជនគណៈបកភ្លើងទៀនគឺបានកោះហៅតំណាងគណៈបករបស់លោកយ៉ាងលឿនហើយក៏មានករណីខ្លះមានការឃុំខ្លួនលើសកម្មជនគណៈបកភ្លើងទៀនទៀតផងតាក់ទងទៅនឹងការចោទប្រកាន់ទាំងនេះហើយខ្លះនឹងប្តឹងទាំងងឹតរងល់មកដល់កោជបក៏ជំនុំជម្រះទាំងទៅតាមតែប្តឹងអាប្តឹងក្រំទៅថាមិនហៅថាយកឈ្មោះបេក្ខជនទៅគាត់មិនដឹងខ្លួនមិនដឹងអីអីចាចតទៅគាត់ខ្លួនចាប់ដល់ថ្ងៃហ្នឹងគាត់លែងហ្នឹងសិតសឹងវាចេញមកពីការគម្រាមកំហែងបែបនេះឯងអត់មានការសឹកបង្កើតអីច្បាស់លាស់ទេលោកថាច់សិដ្ឋាឲ្យដឹងថាពេលនេះសកម្មជនរបស់លោកស្ទើគ្រប់ខេត្តរាជធានីកំពុងរងការចាប់ប្រកាន់ថាយកឈ្មោះពលរដ្ឋទៅឈរឈ្មោះសម្រាប់ការបោះឆ្នោតឃុំសង្កាត់ទាំងសម័យខ្លួនមិនបានដឹងខ្លួនប៉ុន្តែលោកថាដើមមិនដឹងភាគច្រើនគ្មានភ័ស្តុតាងគ្រប់គ្រាន់ក្នុងការចាប់ប្រកាន់នោះទីលោកឲ្យដឹងទៀតថាមានករណីខ្លះគេចាប់ប្រកាន់ថាបេក្ខជនរបស់លោកមិនចេះអសរប៉ុន្តែបេក្ខជនដែលរងការចាប់ប្រកាន់នោះបានរៀនចប់ថ្នាក់បរិញ្ញាបត្រលោកថាច់សិដ្ឋាថាបើគណៈបករបស់លោកបន្តជួបការគម្រាមកំហែងដោយរាល់ថ្ងៃលោកគ្រងដាក់លិខិតទៅសហភាពអឺរ៉ុបប្រចាំកម្ពុជានិងបណ្ដាទូតប្រទេសសេរីនានាឲ្យជួយតាមដាននិងធ្វើអន្តរាគមន៍លើរឿងនេះហើយបើបញ្ហានេះមិនត្រូវបានគេដោះស្រាយគណៈបករបស់លោកអាចនឹងធ្វើពហិការមិនចូលរួមក្នុងការបោះឆ្នោតនៅពេលខាងមុខខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនបានលោកនាយកទីមេត្រីថ្ងៃ30មីនាស្អែកនេះគឺខួប25ឆ្នាំគត់នៃការគប់ក្របបែកសម្រាប់ក្រុមបាតកោដែលទៀមទាឲ្យកែប្រែប្រព័ន្ធតុលាការនៅកម្ពុជាដែលដឹកនាំដោយលោកសំរងស៊ី25ឆ្នាំក្រោយអំពើវាយប្រហារដោយក្របបែកកាលពីឆ្នាំ1997គ្មានលាយុត្តិធម៌សម្រាប់ជនរងគ្រោះនៅកម្ពុជាគ្មានជនល្មើសណាម្នាក់ត្រូវបានអាជ្ញាធរកម្ពុជាចាប់ខ្លួនយកមកដំទេទោសនៅឡើយទេក៏ប៉ុន្តែនៃការបង្កប់ឲ្យចាប់ខ្លួនមេកងអង្គរៈលោកហ៊ុនសែនលោកហ៊ីងប៊ុនហៀងនិងលោកហ៊ុយពិសិដ្ឋចេញដោយតុលាការបារាំងនេះរយៈពេលចុងក្រោយនេះអាចជារបបថ្មីមួយស្របពេលដែលអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កំពុងជំរុញរដ្ឋាភិបាលបារាំងសហភាពអឺរ៉ុបនិងប៉ូលីសអន្តរជាតិឲ្យចេញនិវាតក្រហមតាមចាប់ខ្លួនបុគ្គលទាំងពីររូបនេះជាអន្តរជាតិតើសំណុំរឿងគប់ក្របបែកលើក្រុមបាតកោកាលពី25ឆ្នាំមុននេះអាចជាប់ពាក់ព័ន្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរឬទេតើមេអង្គរៈលោកហ៊ុនសែនឆ្លើយតបយ៉ាងណាចំពោះនឹងនៃការតាមចាប់ខ្លួននេះបាទសូមលោកនាងរងចាំទស្សនាវីដេអូអំពីបញ្ហានេះនាពេលបន្តិចទៀតនេះប
បាទលោកនាយកទីមេត្រីតាតងនឹងចំនួននៅក្រុមហ៊ុន Naga World វិញអញ្ញាធិការក្រុមហ៊ុនពេញរាប់រយអ្នកឡំពាត់និងប្រះហឹង្សាកាន់តែខ្លាំងឡើងលើក្រុមកតកោ Naga World ជាង200អ្នកដែលបន្តទាមទារដំណោះស្រាយដោយសន្តិវិធីអញ្ញាធិការបានមកក្រាបដោយរញច្រានអស់សាយកតកោបោកខ្ទប់និងរថយន្តដឹកទៅទម្លាក់ចោលនៅតំបន់ជាក្រុមភ្នំពេញដោយសពដងកតកោនឹងជាបុគ្គលិកក្រុមហ៊ុន Casino Naga World កញ្ញាស្រីអូនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី29មីនាថាអញ្ញាធិការបង្កើនការប្រើហឹង្សាជាង10ដងបានវាយដំនឹងក្រុមកតកោផ្សេងទៀតដែលភ្នាក់ច្រានជាស្ត្រីបណ្ដាលឲ្យកតកោម្នាក់ដួលសន្លប់និង4អ្នកផ្សេងទៀតរងរបួសធ្ងន់កញ្ញាចាត់ទុកទង្វើរបស់អញ្ញាធិការបែបនេះថាជាអំពើខុសខើធ្វើបាបបរិវត្តដែលគ្រាន់តែប្រើសិទ្ធិស្របច្បាប់ទាមទារឲ្យក្រុមហ៊ុនគ្រប់ច្បាប់ការងារញាធោសហើខូខៅបំផុតចាមិនដែលជួបទេថ្ងៃហ្នឹងគឺគាត់បានទាញកោតកោពីលើឡានចាប់អូសយកទៅបោកនឹងខ្នងរហូតដល់គាត់ស្លាប់ហើយបានវាយកោតកោហ្នឹងគឺត្រូវធូងចំខ្នងរហូតដល់ខាងក្រោយទៀតដល់បងកោគឺវាហ្នឹងគឺគាត់រងរបួសធ្ងន់ធ្ងរមែនតើនិសាតែខាងអាញាធោគឺគាត់បានប្រើអំពើហិង្សាមែនតើគឺគាត់វាយយកហើយហ្នឹងគឺគាត់បាននិយាយប្រាប់តកងឡានទៀតថាថ្ងៃហ្នឹងគាត់សប្បាយចិត្តបានវាយពួកកោតកោគឺសហើត្រង់ហ្នឹងទៀតណាកញ្ញាឆ្លៃអូបន្តថាអាញាធោក៏បានពង្រីកកម្លាំងបិទផ្លូវគ្រប់ច្រកល្ហកនិងរឹតបន្តឹងអ្នកសារព័ត៌មានអៃក្រិកកាន់តែខ្លាំងមិនឲ្យចូលទៅយកព័ត៌មានពីក្រុមកតកតដែលរងហិង្សាពីអាញាធោកញ្ញាថាអាញាធោនៅតែបន្តប្រើប្រាស់វិធានសុខាភិបាលស្តង់ដារ2លើក្រុមកតកតដើម្បីជាលេសក្នុងការគម្រាមកតកតប្រមូលផ្ដុំគ្នាតវ៉ាដោយសន្តិវិធីនៅក្បែរអគារក្រុមហ៊ុនកញ្ញារិទ្ធិគុណអាញាធិការក្រុមភំពេញថាកំពុងតែអនុវត្តទូនីតិផ្ទៃពីច្បាប់និងបានរំលោភបំពានសិទ្ធិជាមូលដ្ឋានស្របច្បាប់របស់ក្រុមកតកតវិទ្យុអសិរ័យមិនអាចតកតងអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភំពេញលោកសានសុកសីហាដើម្បីសុំការបំភ្លឺជំវិញនឹងការចោទប្រកាន់និងបញ្ហាជំវិញនឹងការចោទប្រកាន់នេះបានទេនៅថ្ងៃទី29មីនារយៈពេលប្រមាណឆ្នាំសំទោសរយៈពេលប្រមាណថ្ងៃចុងក្រោយជាប់គ្នានេះអាញាធិការក្រុមភំពេញប្រាហិង្សាកាន់តែខ្លាំងឡើងលើកតកតដែលបន្តទៀមទាដំណោះស្រាយនៅក្បែរអាគារក្រុមហ៊ុនអញ្ញាធិបារុញច្រានចាប់ក្រៀកបោកកោតកោចិត្តជាច្រើនជាស្ត្រីខ្ទប់នឹងរថយន្តរួចដឹកទៅទម្លាក់នៅតំបន់ដាច់ស្រយាលក្នុងខណ្ឌព្រែកភ្នៅដោយគ្មានបន្ទប់ទឹកប្រើប្រាស់ពេលទៅដល់តំបន់ជាក្រុមហ៊ុនពេញកោតកោថាអញ្ញាធិបបង្ខាំងពួកគាត់នៅក្នុងរថយន្តរហូតដល់ម៉ោង5ល្ងាចទើបដឹកកោតកោទៅទម្លាក់នៅទីលានប្រជាធិបតេយ្យហើយពួកគាត់រកមធ្យោបាយធ្វើដំណើរវិលទៅផ្ទះវិញរៀងខ្លួនសង្គមស៊ីវិលនិងក្រុមសហជីពមើលឃើញថាចំណាត់ការបែបនេះគឺជាការធ្វើទរណកម្មលើក្រុមកតកតសុតសាទដើម្បីកុំឲ្យកតកតហ៊ានងើបតវ៉ាតទៅទៀតក្រុមកតកតប្រកាន់ចំហថាពួកគាត់នឹងនៅតែបន្តចេញធ្វើកតកម្មបើទោះបីជារងការប្រើអំពើហិង្សាពីសំណាក់អាជ្ញាធរបែបណាក្តីពួកគាត់ក៏បន្តស្នើទទូចដល់តុលាការឲ្យទម្លាក់ចោលបទចោទលើថ្នាក់ដឹកនាំសហជីពនិងទាមទារឲ្យក្រសួងការងារជំរុញឲ្យភាគីក្រុមហ៊ុនដោះស្រាយបញ្ចប់វិវាទដោយសន្តិវិធីបាទលោកនាយកទីមេត្រីតកតងនឹងកិច្ចការបោះឆ្នោតវិញក្រុមអង្គការសង្គមស៊ីវិលលើកឡើងថាអាញាធិបតេយ្យមូលដ្ឋានមួយចំនួននៅតែរំលោភបំពានទូនាទីអព្យាក្រឹតរបស់ខ្លួនដែលនាំឲ្យពួកគេលំអៀងនឹងរើសអើងនឹងការនយោបាយជាពិសេសគម្រេចកំហែងគណៈបញ្ញោបាយដែលជាដៃគូប្រកួតប្រជែងដោយមិនខ្វល់ពីច្បាប់ការលើកឡើងនេះបន្ទាប់ពីរដ្ឋមន្ត្រីសុខាភិបាលលោកសខេងបន្តណែនាំដល់អាញាធិបតេយ្យថ្នាក់ក្រោមទូទាំងប្រទេសត្រូវបំពេញមុខងារសាធារណៈឲ្យបានម៉ត់ចត់និងទទួលខុសត្រូវចំពោះមុខច្បាប់ព្រមទាំងត្រូវទប់ស្កាត់អំពើហិង្សាបង្កអសន្តិសុខនិងអស្ថិរភាពសង្គមនៅមុនការបោះឆ្នោតឲ្យបានបាទសូមស្ដាប់សេចក្តីរាយការណ៍អ្នកស្រីសូជីវីអំពីបញ្ហានេះដូចតទៅស្របពេលដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់សកម្មជនគណៈបកអនុយោបាយនៅតាមរាជធានីខេត្តត្រូវបានអាជ្ញាធរគណៈបកកាន់អំណាចរារាំងនិងគំរាមកំហែងជាបន្តបន្ទាប់មន្ត្រីសង្គមស៊ីវិលយល់ថាប្រសិនបើបរិយាកាសនៅតែបន្តអាប់អួរបែបនេះដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022នេះនឹងមិនប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ឡើយអ្នកសម្របសម្រួលផ្នែកអង្កេតនឹងតស៊ូមតិនៃអង្គការ Confrel លោកកនសវាងថ្លែងថាតាមគោលការណ៍ប្រជាធិបតេយ្យការប្រកួតប្រជែងតាមរយៈការបោះឆ្នោតដោយសេរីនិងយុត្តិធម៌អាជ្ញាធរមានសមត្ថកិច្ចត្រូវបំពេញតួនាទីដោយស្មារតីនិងស្របច្បាប់
លោកថាកន្លងទៅមេឃុំមេភូមិប៉ូលីសឃុំមួយចំនួនបានប្រើប្រាស់តួនាទីរបស់ខ្លួនទាំងបំពេញច្បាប់ដោយរដ្ឋបិតនិងគម្រាមកំហែងសកម្មជនគណៈបកនយោបាយដែលមាននានាការផ្ទុយពីបកកាន់អំណាចដោយមិនខ្វល់ទៅនឹងសារាចរណែនាំរបស់ថ្នាក់ដឹកនាំរដ្ឋាភិបាលឡើយលោកបញ្ជាក់ថាបញ្ហាទាំងនេះបង្ហាញពីរូបភាពលំអៀងផ្នែកនយោបាយហើយប្រសិនបើស្ថាប័នពាក់ព័ន្ធមិនចាត់វិធានការទប់ស្កាត់ឲ្យមានប្រសិទ្ធភាពទេនឹងប៉ះពាល់ដំណើរការបោះឆ្នោតខាងមុខលោកកនសវាងជំរុញឲ្យគណៈកម្មការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតមកពីអន្តរក្រសួងនិងស្ថាប័នគួរពិនិត្យនិងពង្រឹងការអនុវត្តច្បាប់ចំពោះសកម្មភាពមន្ត្រីសាធារណៈទាំងនោះឲ្យបានត្រឹមត្រូវឡើងវិញការប្រព្រឹត្តដោយមិនមានគេហៅថាការដាក់ទោសទណ្ឌណាការអនុវត្តឲ្យបានម៉ត់ចត់ទៅលើអ្នកទាំងអស់នោះដែលប្រព្រឹត្តទោសកំហុសនឹងថាចាត់ទុកថាជាការប្រព្រឹត្តដោយធ្ងន់ធ្ងរដែលរំលោភទៅលើសិទ្ធិសេរីភាពនឹងឲ្យបានខ្លាំងក្លាទេគាត់មិនសូវជាខ្វល់ទេបាទចំណែកអនុប្រធានគណៈបកភ្លើងទៀនលោកថៃសិដ្ឋាវិញលោកថ្លែងថាបរិយាកាសនយោបាយដែលមានសកម្មជននិងបេក្ខជនឆោឈ្មោះបោះឆ្នោតឃុំសង្កាត់មួយចំនួនកំពុងរងការគំរាមកំហែងបំបាក់ស្មារតីគ្រប់រូបភាពពីសំណាក់អាជ្ញាធរនៅតាមមូលដ្ឋានជាបន្តបន្ទាប់បែបនេះបើទោះបីជារដ្ឋាភិបាលចេញបទបញ្ជាឬបង្កើតគណៈកម្មការដែលមកពីស្ថាប័នណាក៏ដោយក៏មិនមានប្រសិទ្ធភាពដដែលពីព្រោះលោកសង្កេតឃើញថាអាជ្ញាធរមូលដ្ឋានមិនបានអនុវត្តតួនាទីតាមច្បាប់ដើម្បីធានាការប្រកួតប្រជែងដោយត្រឹមត្រូវនោះទេលោកចាត់ទុកវិធានការរបស់រដ្ឋាភិបាលនិងស្ថាប័នអនុវត្តច្បាប់នោះគឺធ្វើឡើងដើម្បីឲ្យល្អមើលចំពោះមុខមតិជាតិនិងអន្តរជាតិដែលកំពុងឃ្លាំមើលដំណើរការបោះឆ្នោតតែប៉ុណ្ណោះកន្លងមកនេះស្ដាប់តែរបាយការណ៍តែប៉ូលីសនឹងគ្រាន់តែអាប់ Facebook 2-3 បន្ទាន់យកទៅប៉ណ្ដឹងគេចាប់គេដាក់គុកដាក់តុលាការដែរទៅគ្រាន់តែប៉ណ្ដឹងថានេះឯកសារមិនត្រឹមត្រូវមេដាយខ្លែងខ្លាយអីគាត់មានការសង្ស័យបង្កើតអីចាប់គេដាក់គុកទៅគេថាមិនបានស្ម័គ្រចិត្តមកអីហ្នឹងគាត់ទៅប្រកាន់ប៉ណ្ដឹងគេទៅនៅលើតែពួកគាត់ទាំងអស់ហ្នឹងអញ្ចឹងដើម្បីតម្លាភាពមែនតែនហើយដើម្បីបង្ហាញថាមានឆន្ទៈមានបេះដូងទលាយមែនបង្កើតទៅមានការចូលរួមទៅហើយយើងជជែកទាំងអស់គ្នាឲ្យទៅមើលជាក់ស្ដែងទៅកុំឲ្យគេថាប្រតិកម្មរបស់មន្ត្រីសង្គមស៊ីវិលនិងគណៈបកនយោបាយនេះគឺបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងថ្លែងនៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយផែនការអន្តរស្ថាប័នស្ដីពីកិច្ចការពិនិត្យបញ្ជីឈ្មោះនិងការបោះឆ្នោតថ្នាក់ជាតិថ្នាក់ក្រោមជាតិតាមប្រព័ន្ធវីដេអូកាលពីថ្ងៃទី28ខែមីនាដោយបានណែនាំឲ្យអាជ្ញាធរនៅទូទាំងប្រទេសត្រូវបំពេញមុខងារសាធារណៈរបស់ខ្លួនឲ្យបានម៉ត់ចត់និងទទួលខុសត្រូវចំពោះមុខច្បាប់ជាមួយគ្នានោះលោកថាអាជ្ញាធរត្រូវទប់ស្កាត់អំពើកេងចំណេញពីការប្រកួតប្រជែងខាងនយោបាយព្រមទាំងបញ្ជានៅអំពើហិង្សាការបង្កអសន្តិសុខនិងអស្ថិរភាពសង្គមជុំវិញដំណាក់កាលបោះឆ្នោតកម្លាំងមានសមត្ថកិច្ចទាំងអស់ទៅមានអភិក្រិតភាពនិងគោរពឲ្យបានត្រឹមត្រូវតាមច្បាប់ស្តីពីការបោះឆ្នោតបណ្ឌជានីតិវិធីសម្រាប់ការបោះឆ្នោតនិងក្រមសីលធម៌ដែលងារសន្តិសុខបោះឆ្នោតដោយត្រូវបង្កលក្ខណៈងាយស្រួលនិងផ្តល់សេវាសន្តិសុខដល់គ្រប់គណៈបញ្ញោបាយបេក្ខជនទាំងអស់តំណាងគណៈបញ្ញោបាយវាគ្មិនអ្នកសង្កេតការណ៍ជាតិអន្តរជាតិនិងប្រជាពលរដ្ឋគ្រប់រូបប្រកបដោយតម្លាភាពនិងគ្មានការរើសអើងទោះជាយ៉ាងណានាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកាត់ថា Netflix លោកសំគុណទីមីសង្កេតឃើញថាកន្លងមកការបំពេញមុខងាររបស់មន្ត្រីរាជការស៊ីវិលកងកម្លាំងប្រដាប់អាវុធមួយចំនួនពុំទាន់បង្ហាញអំពីអភិក្រិតភាពរបស់ខ្លួនដែលនាំឲ្យពួកគេញែកមិនដាច់រវាងតួនាទីសាធារណៈនិងរឿងនយោបាយលោកឲ្យដឹងទៀតថាអំពើគំរាមកំហែងបំផិតបំភ័យទៅលើសកម្មជនគណបកនយោបាយភៀកច្រើនប្រព្រឹត្តដោយអាជ្ញាធរមូលដ្ឋានដោយសារពួកគេព្រួយបារម្ភខ្លាចចាញ់ឆ្នោតបាត់បង់តួនាទីនិងផលប្រយោជន៍ជាដើមមន្ត្រីសង្គមស៊ីវិលរូបនេះរំពឹងថាអាជ្ញាធរស្ថាប័នពាក់ព័ន្ធនឹងបំពេញចំណុចខ្វះខាតនិងចាត់វិធានការតាមផ្លូវច្បាប់ទៅលើជនប្រព្រឹត្តខុសឆ្គងឲ្យមានប្រសិទ្ធភាពដើម្បីធានាការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ត្រីរាជការក៏ដោយហើយគាត់បានរង្វាន់ជាកិច្ចក្រុមអភិក្រិតឯកគ្រាហ្នឹងសម្រាប់ពាក់ព័ន្ធគឺនយោបាយហើយសម្រាប់លោកឡំចៅយកអដែងខាងជារដ្ឋបាលយកទៅទាញយកផលប្រយោជន៍គណៈបកអីហ្នឹងសម្រាប់អនុវត្តជាកិច្ចហ្នឹងបានស្របតាមច្បាប់ទៅហើយសូមឲ្យមានវិធានការជាក់ស្ដែងទៅដល់អាជ្ញាធរណាដែលល្មើសច្បាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5នេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី5ខែមិថុនាខាងមុខ
ការបោះឆ្នោតនេះមានគណៈបកនយោបាយចំនួន17ចូលរួមនៅក្នុងចំណោមគណៈបកនយោបាយជាង40គណៈបកដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃនិងមានប្រជាពលរដ្ឋជាង9លាន200នាក់បានចុះបញ្ជីឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតគណៈអសនៈសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មានចំនួនជាង 10,000 អសនៈនេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាយកទីមេត្រីតេតតទៅនឹងការរដ្ឋបတ်សិទ្ធធ្វើនយោបាយនេះដែរមន្ត្រីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិរៀបការប្រាប់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិថាលំហសិទ្ធិមនុស្សនឹងសិទ្ធិធ្វើនយោបាយនៅកម្ពុជាកាន់តែរួមតូចនិងដើរថយក្រោយដោយសារតែការគ្រប់គ្រងប្រទេសបែបឯកបកនៅក្នុងសេចក្តីថ្លែងការណ៍ជូនស្ថាប័ននៅក្នុងសេចក្តីរាយការណ៍ជូនស្ថាប័នសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅថ្ងៃទី28ខែមីនានេះរាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកវិទិតមន្តបនថាទស្សនវិជ្ជាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសនៅតែបង្កការព្រួយបារម្ភលើវិស័យជាច្រើនជាពិសេសក្នុងពេលដែលកាន់តែខិតជិតមកដល់នៃការបោះឆ្នោតឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅខែមិថុនាខាងមុខទោះជាយ៉ាងណាលោកទទួលស្គាល់ថាកម្ពុជាបានកែប្រែបានកែលម្អតាក់ទងនឹងសេចក្តីព្រាងច្បាប់ថ្មីថ្មីដើម្បីការពារជនងាយរងគ្រោះកិច្ចខិតខំប្រឹងប្រែងក្នុងការដោះស្រាយសំណុំរឿងកកស្ទះនៅតុលាការនិងវឌ្ឍនភាពឆ្ពោះទៅរកការបង្កើតគណៈកម្មាធិការជាតិសិទ្ធិមនុស្សកម្ពុជាក៏ដោយក៏លោកថានៅតែមានក្តីកង្វល់មួយចំនួនតាក់ទងនឹងការបិទលំហសេរីភាពពលរដ្ឋសិទ្ធិធ្វើនយោបាយបញ្ហាសវនាការលើសំណុំរឿងនយោបាយនឹងការចាប់ខ្លួនអ្នកនយោបាយប្រឆាំងដាក់ពតនេគានឹងការបោះឆ្នោតនៅពេលខាងមុខលោកអំពីលនីយអាជ្ញាធរទាំងអស់នៅកម្ពុជាគោរពសិទ្ធិមនុស្សជាមូលដ្ឋាននិងច្បាប់សិទ្ធិមនុស្សអន្តរជាតិដល់កម្ពុជាជារដ្ឋភាគីរួមទាំងសេរីភាពជាមូលដ្ឋានក្នុងការបញ្ចេញមតិនិងការជួបប្រជុំឆ្លើយតបនឹងចំណុចអវិជ្ជមានទាំងនេះមន្ត្រីសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី28មីនាថាកម្ពុជាគ្មានការរំលោភសិទ្ធិមនុស្សនោះទេគឺមានតែអ្នកនយោបាយនិងសកម្មជនរំលោភច្បាប់លោកចោតអ្នករាយការណ៍សិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិរូបនេះថាយល់ច្រឡំនៃពាក្យរំលោភសិទ្ធិមនុស្សនិងរំលោភច្បាប់ហើយដែលជាការលើកឡើងគឺជាការយល់ច្រឡំសមាជិកគណៈទីតឡាការអនុវត្តច្បាប់ទៅជាសិទ្ធិមនុស្សដែលប្រព័ន្ធរបស់ច្បាប់អញ្ចឹងប្រជាជនអង្គការសង្គមស៊ីវិលប្រជាជនគណៈបញ្ញោបាយទីជាដែលប្រព័ន្ធរបស់ច្បាប់គឺជាជនល្មើសនៅក្នុងក្របខ័ណ្ឌច្បាប់ជាអ្នកនយោបាយប្រព័ន្ធរបស់ច្បាប់មិនមែនជាអ្នកនយោបាយប្រព័ន្ធច្បាប់នយោបាយទេតែបានគេនិយាយថាគេណាស់មិនទៅចាក់ព្រោះយើងមិនអាចអនុវត្តច្បាប់ស្តង់ដារទីបាទលោកកតាអននៅតែអះអាងថាកម្ពុជាមានលំហសេរីភាពសម្រាប់ប្រតិទូទៅនិងសម្រាប់អ្នកនយោបាយដោយលោកសំអាងថាមានគណៈបកនយោបាយចំនួន45គណៈបកដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃនិងមានគណៈបក17ចូលរួមការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខមិនតែប៉ុណ្ណោះលោកថាមន្ត្រីគណៈបកសង្គ្រោះជាតិយ៉ាងហោចណាស់30អ្នកក្នុងចំណោម118អ្នកដែលជាប់បម្រាមនយោបាយបានទទួលនីតិសម្បទាផ្នែកនយោបាយឡើងវិញនិងបើកគណៈបកថ្មីចូលហែលោកអះអាងថានោះគឺជារូបភាពនៃការបើកលំហសេរីភាពនយោបាយនិងសិទ្ធិមនុស្សនៅកម្ពុជាសម្រាប់មនុស្សគ្រប់រូបទោះជាមិនថាសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលហ៊ុនសែនអះអាងយ៉ាងនេះក្តីក៏កម្ពុជានៅតែរងទណ្ឌកម្មជុំទឹះពីសហគមន៍អន្តរជាតិរឿងមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញក្រោយពីរំលាយគណៈបកសង្គ្រោះជាតិបាទលោកនាយកទីមេត្រីគណៈបរិជននិយមហ៊ុនសពេចបានធ្វើកំណែតម្រង់រចនាសម្ព័ន្ធដឹកនាំគណៈបកនេះឡើងវិញបន្ទាប់ពីសម្ដេចក្រមព្រះនរោត្តមរណរដ្ឋសោយទីបង្គត់បុត្រាច្បងរបស់សម្ដេចក្រមព្រះគឺជាអ្នកដឹកនាំគណៈបកស្នងពីព្រះបិតាគឺសម្ដេចនរោត្តមចក្រវត្តតើគណៈបកហ៊ុនសពេចបានធ្វើកំណែតម្រង់ដោយម្ដេចខ្លះសម្រាប់ក្រៀមខ្លួនចូលរួមបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខបាទសូមលោកនាយរងចាំទស្សនានីតិវេទកាអ្នកស្ដាប់អសិរ័យដែលនឹងជជែកអំពីបញ្ហានេះនាពេលបន្តិចទៀតហើយវាគ្មានដែលនឹងចូលរួមគឺជាអ្នកនាំពាក្យគណៈបកហ៊ុនសំពេចបាទសូមអរគុណបាទលោកនាយនេះជាទីមេត្រីនៅឯខេត្តសៀមរាបឯណោះវិញក្រុមយុវជនស្រឡាញ់បរិស្ថានក្រុងយកញ៉ាត់ដែលមានស្នាមមេដាយរបស់យុវជនជិត50នាក់ដាក់ជូនអភិបាលខេត្តសៀមរាបនៅព្រឹកថ្ងៃទី30មីនាស្អែកនេះក្នុងបំណងស្នើឲ្យអាជ្ញាធរខេត្តកែលម្អសោភ័ណភាពបរិស្ថានស្ទឹងសៀមរាបដើម្បីសុខភាពសាធារណៈក្នុងតំបន់ទេសចរប្រវត្តិសាស្ត្រមួយនេះការដាក់ញ៉ាត់នេះក្រោយពីពួកគេប្រទះឃើញមានទឹកស្អុយហូរចេញពីលូបណ្ដោយស្ទឹងសៀមរាប
ដោយមានការសំណល់សម្រាមជាមួយនឹងដោយមានការសំណល់សម្រាមធ្វើឲ្យទឹកស្ទឹងប្រែជាល្អក់ពណ៌ខ្មៅមានក្លិនស្អុយតំណាងក្រុមយុវជនបរិស្ថានរដ្ឋធម្មនុញ្ញឲ្យដឹងនៅថ្ងៃទី29មីនាថាខ្លឹមសារអាញត្តិរបស់ពួកគេស្នើឲ្យអាជ្ញាធរខេត្តសៀមរាបបង្ហាញព័ត៌មានជុំវិញនឹងលទ្ធផលនៃការចោះស្រាវជ្រាវរបស់ពួកលោកករណីបង្ហូរទឹកស្អុយចូលស្ទឹងសៀមរាបដោយមិនបានឆ្លងកាត់ចម្រោះទឹកចម្រោះទឹកកខ្វក់នេះទេបាទឥឡូវនេះយើងភ្ជាប់តាមប្រព័ន្ធ Skype ដើម្បីសម្ភាសរដ្ឋាភិបាលបន្ថែមអំពីការបង្ហូរលូទឹកស្អុយចូលស្ទឹងសៀមរាបនេះបាទខ្ញុំបាទសូមជម្រាបសួររដ្ឋាភិបាលបាទសូមជម្រាបសួរបងប្អូនហើយនឹងសូមជម្រាបសួរបងប្អូនអ្នកកំពុងតែតាមដានស្ដាប់ហើយក៏ដូចជាទស្សនាវិទ្យុអសីស្រ័យផងដែរហើយបាយបងយូរហើយអត់ដែលជួបបងនេះតំណឹកទី1បន្ទាប់ពីខ្ញុំមានសេរីភាពជាង4ខែសុខសប្បាយបងបាទសុខសប្បាយបងអូនសុខសម្បត្តិរដ្ឋាបាទអរគុណដែលរដ្ឋាបានចូលរួមនៅពេលនេះកាលពីពេលថ្មីៗនេះឃើញថារដ្ឋាបានថតជាវីដេអូដែរនិយាយអំពីបញ្ហាស្ទឹងសៀមរាបដែលមានការសំណល់ស្អុយចូលនេះតើនៅថ្ងៃស្អែកនេះក្រុមរបស់រដ្ឋានឹងយកញត្តិទៅដាក់ជូននៅសាលាខេត្តហ្នឹងហើយទាមទារអ្វីខ្លះទាក់ទងនឹងបញ្ហាបរិស្ថានពាក់ព័ន្ធនឹងទឹកស្អុយដែលចូលទឹកសៀមរាបនេះបាទស្ទឹងសៀមរាបនេះបាទបាទអរគុណថ្ងៃស្អែកនេះនៅវេលាម៉ោង9ព្រឹកខ្ញុំនឹងទៅដល់សាលាខេត្តសៀមរាបដើម្បីញ៉ាត់ដែលខ្ញុំបានរៀបចំរួចរាល់ហើយដែលមានឆ្នាំមេដាយយុវជនប្រមាណជាង40នាក់ហ្នឹងដែលយើងប្រកាសតបផែនអ្នកស្គាល់គ្នាដោយសារតែយើងមិនបានធ្វើកំហុសជាសាធារណៈដើម្បីឲ្យមានការមកចូលរួមគ្រប់គ្រងទេប៉ុន្តែបើសិនជាខ្ញុំគិតថាបើសិនជាខ្ញុំធ្វើការបង្ហោះជាសាធារណៈហើយទៀងទីស្នើសុំឲ្យមានការចូលរួមគាំទ្រខ្ញុំគាត់ថាប្រជាពលរដ្ឋខ្មែរជាច្រើនប្រកាសជាចោះឈ្មោះក៏ដូចជាផ្ដល់ស្នាមមេដាយហើយជាពិសេសនឹងអ្នកដែលធ្លាប់មកលេងសៀមរាបហើយអ្នកដែលធ្លាប់តែអង្គុយទស្សនាក៏ដូចជាស្រូបយកខ្យល់អាកាសនៅតាមបណ្ដោយស្ទឹងសៀមរាបនៅក្នុងក្រុងសៀមរាបបាទហើយបន្តែក៏ខ្ញុំចង់អញ្ជើញជាក្នុងឱកាសនេះចង់អញ្ជើញបងប្អូនជាពិសេសបងប្អូនដែលរស់នៅក្រុងសៀមរាបផ្ទាល់បងប្អូនដែលទំនេរស្អែកម៉ោង9បងប្អូនអាចបើចង់ចូលរួមចុះឈ្មោះក្នុងការផ្តិតមេដាយគ្រប់គ្រងញ៉ាត់ដើម្បីស្នើសុំព័ត៌មានទាំងអស់ហ្នឹងដែលពួកយើងនឹងធ្វើស្អែកហ្នឹងដាក់ជូនទៅអភិបាលខេត្តសៀមរាបឯកឧត្តមជាសីហាហ្នឹងបងប្អូនអាចមកសាលាខេត្តសៀមរាបបានហើយបងប្អូនដែលចង់ចូលរួមដាក់ញ៉ាត់ជាមួយយើងក៏អាចអញ្ជើញមកចូលរួមបានដោយសារតែនេះគឺជាស្ទឹងរបស់យើងទាំងអស់គ្នាហើយបើសិនជាជាកិច្ចការមុខមាត់ក៏ជាមុខមាត់របស់ប្រទេសកម្ពុជារបស់យើងទាំងអស់គ្នាហើយញត្តិរបស់យើងក្នុងថ្ងៃស្អែកនេះក៏បំណងពីរធំធំដែលយើងចង់បានគឺចំណុចទី1នេះគឺយើងស្នើឲ្យចង់បានព័ត៌មានដែលតាក់ទងទៅនឹងការវិវត្តចុងក្រោយដែលអាដាមទីសិហាបានចាត់មន្ត្រីដែលគាត់បាននិយាយប្រាប់សារព័ត៌មានឯហ្នឹងគាត់ថានឹងចាត់មន្ត្រីឲ្យទៅស៊ើបអង្កេតថាតើត្រួតពិនិត្យតើអាងប្រព្រឹត្តកម្មទឹកកខ្វក់នៅក្នុងក្រុងសៀមរាបនឹងវាជាអាងចិញ្ចឹមត្រីឬក៏ជាអាងនៅតែមានសកម្មភាពប្រព្រឹត្តកម្មទឹកកខ្វក់ដែរឬទេអានឹងទី1ទី2គឺយើងក៏ចង់ដឹងព័ត៌មានថាតើរហូតមកដល់ពេលនេះស្ទឹងសៀមរាបដែលជាស្ទឹងដ៏គួរឲ្យស្រឡាញ់របស់យើងទាំងអស់គ្នាដែលជាស្ទឹងដែលតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិមកកំសាន្តជាហោហែហើយយើងតែងមានភ្ញៀវជាច្រើនដែលគាត់ឈរនៅតាមឬក៏លេងនៅតាមបដោយស្ទឹងសៀមរាបដឹងស្រូបយកខ្យល់អាកាសហើយក៏ដូចជាប្រជាពលរដ្ឋដែលតែងតែប្រើប្រាស់ស្ទឹងសៀមរាបអាស្រ័យផលនៅលើស្ទឹងសៀមរាបហ្នឹងថាតើបានដោះស្រាយយ៉ាងណាហើយទឹកលូដែលពួកខ្ញុំរកឃើញដែលពួកខ្ញុំបង្ហោះជាវីដេអូហ្នឹងដែលអាដាមថានឹងមានដំណោះស្រាយថាតើពេលនេះវិវត្តដល់កម្រិតណាហើយនេះជាអីជាអ្វីដែលសំខាន់ពីចំណុចដែលយើងនឹងដាក់លិខិតជូនអាដាមទីសីហាអភិបាលនៃគណៈអភិបាលខេត្តសៀមរាបនៅក្នុងថ្ងៃស្អែកម៉ោង9ព្រឹកនេះបាទបងបាទរដ្ឋាក្រៅពីចង់ដឹងព័ត៌មានទាំងពីរចំណុចនេះចង់ឲ្យរដ្ឋារំលឹកឡើងវិញថាតើភាពកខ្វក់ឬក៏ទឹកលូនឹងមកពីណាខ្លះដែលបង្ហូរចូលស្ទឹងសៀមរាបនោះបាទបាទភាគច្រើនយើងមើលឃើញថាចេញពីគ្រប់កន្លែងតាំងពីផ្សារមន្ទីរពេទ្យនៅក្បែរនឹងសន្តាគារនៅក្បែរនឹងដែលយើងសង្ស័យថាប្រហូរមកនឹងហើយក៏យើងមានជាវីដេអូជីវភាពដូចតែបានបង្ហោះចែកជូនបងប្អូនកាលពីអាចថាយូរខែដែរហើយហើយក៏យើងរង់ចាំគេហៅថាការឆ្លើយតបប៉ុន្តែមិនទាន់មានឃើញការឆ្លើយតបឬក៏ការផ្ដល់ព័ត៌មានណាមួយកែវទៅពីបញ្ហាហ្នឹងហើយចង់បញ្ជាក់បងប្អូនបន្ថែមទៀតថាឥឡូវហ្នឹងគឺជិតដល់រដូវកាលបុណ្យនៃប្រទេសកម្ពុជាគេហៅថាបុណ្យធំមែនតើគឺ
บนโจชามขมายโดยเช่นจีเรียวรอชน้ำมีเลือกเล่นตายนักน้องกำลังวิบัติโควิดดอกบำบูนได้จีจงเงินสกอลให้ยื่นมันอาจมีโอกาสมาชุมบ้านโดยปีมุนนั้นช่วงก่อนมันดังถักตรงซีเรียบตกตายแบบนาได้เนื้อเป็นกำลังในโอกาสไปได้ยื่นมีปัญหาโควิดดอกบำบูนให้ไปนักช่วงก่อนนั้นน้องคนทะเลกีได้ช่วงก่อนมันบานดังวิตกเทียบได้ปัจจัยลื้อทัชนามนี่คือมีการบ้าก็ให้ท่านตื่นโจชนามตามธรรมดาเมียนการชุกชุมแบบธรรมดาเอาไปชีพประวัตินั่งสบายได้เช่นปีสมัยคนใส่เลือกหลายท่านโจชนามแบบนี้อาจจะอาจชุกชุมอาจก็ให้ท่านสบายก่อนแต่บิดเดียซากาปีในวิธีการมาจนนู่นอัดโดยชนามมุนมุนเตจังช่องกระทากรงซิมเบียก็จิกหลายแต่เตี้ยจังกำปองไตเรียบจอมกำปองไตเรียบจอมหลงอ้อพลึงกบกบัดจะได้ชนะตามใบโบราณกบกบัดไอ้นั่นเฉียดดาวได้โดยจียงรอชนะมุนมุนเลยยังสบายจังเข็มกระถางจังหายไว้ได้สำคัญจริงเลยตั้งเข็มกระถางนี่วิจิออกกาออกกาได้หล่ออ้อบมพอดได้แอบดอมเตี๋ยใส่ฮะตรงนี้แอบดอมจีขณะในอภิบาลไทยซีเรียบนั่งได้หายทำมีนตัวนี้ที่สำคัญและโครงการเรียบจอมสังกรานชั้นนี้จังบาสันจิโอติโอสตึงแต่บานเรียบจำสะอาดตอนตายตึกในขนมสตึงเสียแต่เมียนคืนลู่คืนลู่ดับเมียนปะโฮตึกซอยเมียนกะสมนอได้ด้วยแต่ปุ๊บช่องบานคืนกาปีมุนนั้นอันนี้คือชิมุกวัดในกรงซีเรียบได้พิ้วเตสโจแต่เมื่อเพลินได้สะอาดได้ตกตายในกรงในสตึงหายปันใบจะคืนตึกลู่กับพวกแต่โฮมูขมันขมันเมียนเลียกะสมนอหลังนั้นคือปักปอลเหมือนแต่จังชนสังคมทาริคัดบอกยมดักในขนมไทยสายนี้หนึ่งมีเนี่ยมาเช่นตัวตัวสวากุ้มให้เยียใบแก่ไทยขนมเลี้ยมชีมุนไตรบุมราเสวาสาเสียนะให้หนึ่งอาจเยียบานทาหายเจริญอ้อคนพวกช่องได้พวกช่องกับพวกไทยจมร้อนไปหาหนังให้ก่อทั่วอย่างนั้นเอาเอากะทางมุกในไทยบนโดยน้ำแบบเช็ดแบบดอลลี่ตึงซีเรียสเหมือนตึงแบบสะอาดในสีทางไกลคือสะอาดในขาขนมจังตัวยืนใต้ตัวยืนรีบเรียนต่อออกนี่ในน้องออกกับบนตัวเนี่ยผมเลยทำไมถับทับทำแบบนี้บาทบาทออกคนจารถ้ายังขยมหนึ่งตามดานกาดังไฮยกเนี่ยตัดดันในสลากหายสายติดออกคนจารถ้าบานแบบรีบรอบอภิปัญหาสติงกับข้อได้กับปองตายการมีน้องสติงซิมรีบเลยขยมบาทสมออกคนสมจริบลีรถ้าบ่าบ่าออกคนถือที่บ้องให้นางออกคนบ้องโอนจากอันนี้ฟังได้ส้มสไลด์ซึ่งซิมเรียบโดยจิตใบดงบ่อยยังได้คนนี้จีซึ่งกระบอกยื่นจากอันนี้ให้จีกระไรได้แก้เกินมนุษย์จะจานเอามาตุสนาออกคนบ่าออกคนจานบัตรบาทโลนิติบาทโลนิติมิตรไรทั้งไงสามสมมินิสไอในคือคู่มาภัยปรามชนามกฎในการควบกรอบใบสำหรับกรมปัตกอดักดักน้อมดักลูกสามหลังสี่มาภัยปรามชนามกร้อยอำเภอหังซาเวประหาได้กรอบใบการพิจารณาบทความพรำระกายสับประปีนี้ขมิ้นยึดทอไลสำหรับเจ้าหลวงครูในกัมพูชีขมิ้นจนละเมินนามเนี่ยรัฐบาลอนุญาโตกัมพูชีจับคลุนโดยย่อมาประจันเตโต้ในหลายเตก็ปัจจัยในการประกอบประจับคลุนเมกองอังกฤษโลฮอนไซน์คือโลให้มันเฮียงหนึ่งโลห้อยปิดซัดจังได้ตลาดการบังระยะเปลจ้องไกรนี้ไอเกียร์ระบัดทำไมมวยสำหรับไอเกียร์ระบัดทำไมมวยสำหรับเปลได้องการคลอมเมอร์สเทมโนอันตรายชิดชิวมันไรวัดกบงจุ่มริงกระทาพิบาลบารังสหพิบารบหนึ่งปุริอันตรายจิตเจนนิเวศนิเวศกระห้องตามจับคลุนบกโกลอย่างปีรบนิจิอันตรายจิตตาสนมเรื่องกบกรอบใบเหลือกรมปัตกอการปีมาภัยพรำชนามนีไอจบเปียปอนหนึ่งโลกหนึ่งยุทธรมไทยฮอนซานได้หรือเต๋ตามเมองแกรลฮอนซานพลายตอบอย่างน่าจุ่มริงในการจับคลุนนี้บาดส้มโลเนียงรงจำทศนาวิทโออัมปีปัญหานี้เนี่ยเปิลบันทึกที่นี่บาดสมกุลបាទអឡូនីជទីមេត្រីមុននឹងលោកលាននឹងបានទស្សនាវីដេអូអំពីការបោកក្របបាយកាលពី25ឆ្នាំមុននោះសូមលោកលានងាកមកតាមដានអំពីការឆ្លងរាលដាលជំងឺ COVID-19 បន្តិចសិនក្រសួងសុខាភិបាលថារកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន39ករណីថ្មីទៀតដែលសុទ្ធតែជាវីរុសអូមីក្រុងដែលភាគច្រើនជាករណីឆ្លងក្នុងសហគមន៍កិត្តិកម្មព្រឹកថ្ងៃទី29មីនាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 135,000 នាក់នៅនោះអ្នកជាសះស្បើយមានជាង 130,000 នាក់និងអ្នកស្លាប់កើនឡើងដល់ចំនួន 3,054 នាក់
ចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 វិញក្រសួងសុខាភិបាលប្រកាសថាកើតត្រឹមថ្ងៃទី28មីនាម្សិលមិញរដ្ឋាភិបាលចាក់ជូនបុរដ្ឋដែលមានអាយុចាប់ពី3ឆ្នាំឡើងទៅបានជាង14លាន8សែននាក់សម្រាប់ដុសទី1រីឯដុសទី2ចាក់បានជាង13លាន9សែននាក់ហើយដុសទី3និងដុសទី4រដ្ឋាភិបាលចាក់ជូនអ្នករងចាក់ជូនបុរដ្ឋបានជាង9លាននាក់ជាមួយគ្នានេះវ៉ាក់សាំងបង្ការជំងឺកូវីដ -19 ចំនួន5លានដុសរបស់ចិនបន្ថែមទៀតត្រូវបានដឹកបញ្ជូនមកដល់ព្រលានយន្តហោះអន្តរជាតិភ្នំពេញនៅព្រឹកថ្ងៃទី29មីនា Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះផ្សាយថាវ៉ាក់សាំងទាំងនេះជាជំនួយឥតសំណងរបស់រដ្ឋាភិបាលចិនរហូតមកដល់ពេលនេះចិនបានផ្តល់ជំនួយវ៉ាក់សាំងជូនដល់កម្ពុជាស្របជាង13លានដុសរួចហើយបាទលោកនាងជាទីមេត្រីនៅខេត្តកោះកុងឯនោះវិញតឡការខេត្តកោះកុងចេញដោយការបង្កប់ឲ្យតំណាងបរតមានចំនួនដីធ្លី9នាក់ចូលរួមសវនាការលើកទី2ក្នុងសំណុំរឿងប្រមត្តានពាក់ព័ន្ធនឹងបទបរិហារកេរលើអង្ញាហេងហុយនិងបទញុះញង់មន្ត្រីសិទ្ធិមនុស្សដែលតាមដានរឿងនេះស្នើតឡការប្រតិមើលសំណុំរឿងនេះឲ្យបានច្បាស់លាស់និងតម្លាក់ចោលការចោទប្រកាន់លើតំណាងបរតព្រោះរឿងរ៉ាវទាំងនេះផ្ដើមចេញពីចំនួនដីធ្លីដែលអាជ្ញាធរមិនបានដោះស្រាយជូនបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៃព្រឹកស្អែកបាទលោកនាយកទីមេត្រីថ្ងៃស្អែកនេះគឺដល់ខួប25ឆ្នាំគត់នៃការគប់ក្របបែកសម្រាប់ក្រុមបាតកោដែលទៀមទាឲ្យមានការកែលម្អប្រព័ន្ធតុលាការនៅកម្ពុជាបាទពីទស្សវត្សកន្លះក្រោយព្រឹត្តិការណ៍គប់ក្របបែកដែលបានសម្លាប់បាតកោជិត20នាក់និងរបួសជាង100នាក់នេះមេអង្គរៈលោកហ៊ុនសែនគម្រាមថាលោកត្រៀមប្រើបងត្រឡោកឬកំភ្លើងយន្តកំទេចអ្នកដាល់ចោតលោកថាជាប់ពាក់ព័ន្ធនៅក្នុងអង្គរកម្មនេះសារគម្រាមនេះកើតមានឡើងស្របពេលដែលតុលាការបារាំងចេញនៃការបង្គាប់ឲ្យចាប់ខ្លួនលោកហ៊ីងមុនហៀងនិងលោកហុយពិសិដ្ឋក្នុងសំណុំរឿងគប់ក្របបែកលើក្រុមបាតកោអហិង្សាកាលពីឆ្នាំ1997ដឹកនាំដោយលោកសំរង្ស៊ីមន្ត្រីសិទ្ធិមនុស្សអន្តរជាតិជំរុញអន្តរភិបាលបារាំងស្នើឲ្យអឺរ៉ុបនិងប៉ូលីសអន្តរជាតិអង់ទេប៉ូលចេញវេនីវៀតក្រហមចាប់ខ្លួនបុគ្គលកម្ពុជាទាំងពីររូបនេះបាទសូមលោកនាងទស្សនាវីដេអូដែលរៀបការដោយលោកមានរិទ្ធដោយផ្ដើមសម្លេងពីលោកសំរងស៊ីនៅក្នុងព្រឹត្តិការណ៍បោកក្របបែកដែលទីមទីឲ្យធ្វើកំណែតម្រង់នៅកម្ពុជាសំទុះទីមទីឲ្យធ្វើកំណែតម្រង់ប្រព័ន្ធតុលាការនៅកម្ពុជាកាលពីថ្ងៃទី30មីនាឆ្នាំ1997នៅបាទសូមចេញទស្សនាសម្រាប់ខួប25ឆ្នាំក្រោយព្រឹត្តិការណ៍គប់ក្របបាយលើក្រុមបាតកោកាលពីខែមីនាឆ្នាំ1997មេកងអង្គរៈលោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងពុំមានសារអ្វីផ្ញើជូនទៅជនរងគ្រោះដែលរំលឹកខួបនេះទេក៏ប៉ុន្តែលោកបានគម្រាមថាលោកនឹងមិនទុកជីវិតឲ្យអ្នកទាំងឡាយណាដែលចោទលោកថាលោកបានជាប់ពាក់ព័ន្ធទៅនឹងករណីគប់ក្របបាយនេះព្រោះកន្លងទៅលោកធ្លាប់បានពន្យល់ព្រឹត្តិការណ៍គប់ក្របបាយនេះទៅភ្នាក់ងារស៊ើបអង្កេតសហព័ន្ធឬ FBI របស់សហរដ្ឋអាមេរិករួចអស់ហើយខ្ញុំបានគាត់ជួបដែរជួប10លើករបស់ខ្ញុំគាត់បាទជួប10លើគាត់គឺគាត់ថាអត់មានតាក់ទិនខាងខ្ញុំអត់មានតាក់ទិនអីរបៀបលៃគាត់ថាគឺគេបងគាត់ថាគាត់អត់មានតាក់ព័ន្ធអ្នកឡើយបើអូនឯងជួបគាត់ណាដែលយើងឈរប្រហែលខ្ញុំទៅគាត់ថាខ្ញុំបោកគាត់ខ្ញុំបោកគេមើលមើលយកខ្ញុំមើលតិចមែនណាខ្ញុំយកមកខ្ញុំគាត់ប្រងទៀតអារីតិចខ្ញុំត្រៀមឬគ្រាត្រៀមអឹមអាទេអាបឡៅអាបងបឡៅមកលើនេះអត់មានទុកទេបងណាមកចោតហើយនេះចោតព្រេតប្រាស់មកអត់យកព្រមមួយឯងទេមកចោតអញ្ចឹងអត់ទេបងទៅតបនេះអត់មានព័ន្ធនេះទេតុលាការបារាំងកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2021បានចេញដីកាបង្គាប់ឲ្យអនុវត្តដីកាបង្គាប់ឲ្យចាប់ខ្លួនលោកហុយពិសិដ្ឋនិងលោកហ៊ីងប៊ុនហៀងចុះថ្ងៃទី19ខែមីនាឆ្នាំ2020ដោយសារតែទួលនីតិរបស់ពួកលោកនៅពីក្រោយផែនការនឹងការរៀបចំនៅអំពើវាយប្រហារដោយក្របបែកកាលពីឆ្នាំ1997តុលាការបារាំងបញ្ជាក់ដែរថាខ្លួនក៏បានចេញដីកាកោះហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យមកឆ្លើយបំភ្លឺជុំវិញទួលនីតិរបស់លោកនៅក្នុងអំពើវាប្រហារដោយក្របបែកនេះក៏ប៉ុន្តែរដ្ឋាភិបាលបារាំងបានជំទាស់មិនបញ្ជូនបន្តមកឲ្យកម្ពុជាក្រុមហេតផលថាលោកហ៊ុនសែនគឺជាថ្នាក់ដឹកនាំរដ្ឋមួយដែលមានអភ័យឯកសិទ្ធិនៅឡើយបែបតាមដីការបស់តុលាការបារាំងចៅក្រមបារាំងបានសន្និដ្ឋានថា
វាទំនងដូចជាថាលោកហ៊ុយពិសិដ្ឋនិងលោកហេងប៊ុនហៀងដែលកាលនោះពួកលោកជាប្រធាននិងជាអនុប្រធានកងអង្គរៈរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានរៀបចំនិងអនុវត្តផែនការវាប្រហារដោយក្របបែកកាលពីថ្ងៃទី30ខែមិនិនាឆ្នាំ1997នៅក្រុងភ្នំពេញដោយដាក់គោលដៅទៅលើលោកសំរងស៊ីលោកហ៊ុយពិសិដ្ឋបានដាក់ពង្រាយមនុស្សរបស់លោកប្រដាប់ដោយអាវុធនៅក្នុងឯកសណ្ឋានត្រៀមប្រយុទ្ធកងកម្លាំងរបស់លោកទាំងនោះត្រូវបានបញ្ជាឲ្យឈរជើងក្នុងចម្ងាយមិនឆ្ងាយប៉ុន្មានពីក្រុមបាតុករដើម្បីឲ្យពួកគេអាចជួយសម្រួលដល់ការរត់គេចខ្លួនរបស់អ្នកចោលក្របបែកនិងរារាំងអ្នកទាំងឡាយណាដែលព្យាយាមដេញតាមចាប់ពួកគេលោកហ៊ីងប៊ុនហៀងជាអ្នកជ្រើសរើសអ្នកចោលក្របបែកកងអង្គរៈលោកហ៊ុនសែនស្ថិតក្រោមបញ្ជាដោយផ្ទាល់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬដោយលោកហ៊ុយពិសិដ្ឋកាលពីពេលនោះលោកហ៊ុយពិសិដ្ឋបានប្រាប់ភ្នាក់ងារ FBI ថាលោកបានទទួលបញ្ជាឲ្យពង្រាយកងកម្លាំងរបស់លោកនៅទីនោះពីខុទ្ទកាល័យរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនវិស័យអ៊ីស្រាអែលបានព្យាយាមតាក់ទងលោកហ៊ុយពិសិដ្ឋដែលមានឈ្មោះនៅក្នុងដីកានីក៏ប៉ុន្តែលោកបានចុចផ្ដាច់ទូរស័ព្ទកាលពីល្ងាចថ្ងៃទី22ខែមីនានិងមិនលើកទូរស័ព្ទនៅថ្ងៃបន្ទាប់វិស័យអ៊ីស្រាអែលក៏បានតាក់ទងអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿនដើម្បីសុំការបកស្រាយជុំវិញករណីសំណុំរឿងគប់ក្របបាយនេះក៏ប៉ុន្តែពុំទទួលបានការឆ្លើយតបចំណែកអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកតាអូនលោកអាហាងថាសមាជិកកម្ពុជានិងភាគី FBI បានធ្វើកិច្ចការនេះជាយូរមកហើយហើយសមាជិកកម្ពុជាកំពុងតែប្រឹងប្រែងធ្វើបន្តទៅទៀតដើម្បីស្វែងរកជនល្មើសមកអនុវត្តច្បាប់លោកអាហាងថាតុលាការបារាំងពុំមានសមាជិកមកបង្ខំឲ្យកម្ពុជាអនុវត្តតាមដីកានេះឡើយខ្ញុំយល់ថាវាជាសិទ្ធិក្នុងក្របខ័ណ្ឌច្បាប់ប្រទេសបារាំងប៉ុន្តែកម្ពុជាយើងក៏យើងមានរដ្ឋធម្មនុញ្ញនៅក្នុងការការពារប្រជាពលរដ្ឋខ្មែរហើយយើងមានប្រព័ន្ធតុលាការខ្មែររដ្ឋាភិបាលសិទ្ធិរបស់ខ្មែរដូច្នេះហើយជារឿងបុគ្គលមួយដែលមានសិទ្ធិ2អញ្ចឹងក៏ទៅប្រព្រឹត្តទៅប្តឹងនៅទីណាអានេះជារឿងសមត្ថកិច្ចរបស់ប្រទេសគេប៉ុន្តែខ្ញុំយល់ថាដែនសមត្ថកិច្ចបារាំងវាមិនអាចទៅធ្វើអ្វីចំពោះអ្វីដែលមាននៅក្នុងនៃការតុលាការបារាំងមកលើជំនឿកម្ពុជាយើងបានទេការអះអាងរបស់លោកកតាអូនដែលថាសមត្ថកិច្ចកម្ពុជាកំពុងតែប្រឹងប្រែងស្វែងរកជនល្មើសមកអនុវត្តតាមច្បាប់នោះទំនងជាមិនអាចជឿទុកចិត្តបាននោះទេដោយសារតែក្នុងរយៈពេល25ឆ្នាំកន្លងទៅនេះគេមិនដែលឃើញសមត្ថកិច្ចកម្ពុជាបង្ហាញពីលទ្ធផលនៃការស៊ើបអង្កេតណាមួយជុំវិញសំណុំរឿងឃាតកម្មនេះឡើយតុលាការបារាំងបានចេញដីកាបង្គាប់ឲ្យចាប់ខ្លួនបុគ្គលកម្ពុជាទាំងពីររូបនេះក្រោយពីមានបណ្ដឹងរបស់លោកសំរងស៊ីនិងភរិយាអ្នកស្រីជូឡុងសុមារាដែលជាជនរងគ្រោះនៅក្នុងសំណុំរឿងគប់ក្របបីនេះនៅក្នុងពេលដែលលោកដឹកនាំធ្វើបាតកម្មទាមទារឲ្យមានកំណែទម្រង់ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997ព្រឹត្តិការណ៍គប់ក្របបីនេះបានបណ្ដាលឲ្យមនុស្សចំនួន16នាក់ស្លាប់និងមនុស្សប្រមាណ150នាក់ទៀតបានរងរបួសធ្ងន់និងស្រាលក្នុងនោះក៏រួមមានទាំងកុមារនិងជនជាតិអាមេរិកម្នាក់ផងតុលាការបារាំងលោកសំរងស៊ីពន្យល់ប្រាប់វិទ្យុអេស៊ីសរ៉ៃកាលពីថ្ងៃទី1ខែមីនាថាតុលាការបារាំងបានចេញសេចក្តីសន្និដ្ឋាននេះដោយផ្អែកតាមភស្តុតាងនិងសាក្សីជាច្រើនលោកអាហាងថាក្រៅពីលោកហ៊ីងប៊ុនហៀងនិងលោកហ៊ុយពិសិដ្ឋអ្នកដែលនៅពីខាងក្រោយបញ្ជាឲ្យជនដៃដល់បោកក្របបែកគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយអ្វីដែលគេរកឃើញក្នុងការសន្និដ្ឋានរបស់គេវាមិនមែនទាន់សន្និដ្ឋានជាស្ថាពរទេប៉ុន្តែគាត់ថាវាគេប្រមូលភស្តុតាងគេស្ដាប់សាក្សីគេបង្ហាញសញ្ញាតម្រុយជាច្រើនមិនអាចប្រកែកបានថាអ្នកដែលរៀបចំការវាយប្រហារដោយក្របបែកដៃនេះគឺអង្គរៈលោកហ៊ុនសែនហើយដល់សួរនាំទៅមិញខ្ញុំនិយាយថាទាហាននិយាយថាខ្ញុំនឹកស្មានថាគេមកការពារយើងមានមួកដែកមានសំណាញ់មានកំភ្លើងធំកំភ្លើងតូចស្អីហ្នឹងគេសាវជ្រាវទៅវាអត់អីប្រមាទទេគេដឹងថានេះជាអង្គរៈលោកហ៊ុនសែនចេញមកពីបន្ទាយដែលនៅជាប់ផ្ទះលោកហ៊ុនសែនហើយដែលលោកហ៊ុនសែនជាអ្នកបញ្ជាណាក្រោមលោកហ៊ុនសែនមានមេអង្គរៈឈ្មោះហ៊ុយពិសិដ្ឋហើយនឹងរងគាត់ឈ្មោះហ៊ីងប៊ុនហៀងហើយគេ
សន្និដ្ឋានថាអ្នកដែលជនដៃដល់នោះគឺច្បាស់ជាទទួលបញ្ជាពីហ៊ុនសែនហើយពីព្រោះមិនហ៊ានហើយមិនអាចធ្វើអ្វីបើលោកហ៊ុនសែនមិនបញ្ជាផ្ទាល់ទេពីព្រោះជាការទទួលខុសត្រូវធំធំធ្ងន់ណាស់ឲ្យគេទៅបោះក្របបែកលើក្រុមមនុស្សរាប់រយនាក់គឺច្បាស់ជាត្រូវស្លាប់មនុស្សហើយរបួសមនុស្សច្រើន And he said yep I was also very angry at Hun Sen ការសន្និដ្ឋានថាលោកហ៊ុនសែនជាប់ពាក់ព័ន្ធនៅក្នុងសំណុំរឿងគប់ក្របបែកនេះក៏ត្រូវបានមន្ត្រីសិទ្ធិមនុស្សអន្តរជាតិដែលជាសាក្សីសំខាន់មួយរូបនៅឯតុលាការបារាំងពាក់ព័ន្ធនឹងសំណុំរឿងនេះយល់ស្របតាមនោះដែរនាយកទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brett Adams ប្រាប់វិសុសីស្រីកាលពីថ្ងៃទី22ខែកុម្ភៈថាអតីតរដ្ឋមន្ត្រីក្រសួងយុតិធម៌មកពីគណៈបកប្រជាជនកម្ពុជាគឺលោកច័ន្ទស្ងួនធ្លាប់ប្រាប់លោកដោយផ្ទាល់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាអ្នកនៅពីក្រោយផែនការនៃការបញ្ជាឲ្យគប់គ្រាប់បាយសម្រាប់ក្រុមបាតកោនៅពេលនោះ He also then talked about the grenade attack I asked him about it បន្ទាប់មកលោកចាំស្ងួនបាននិយាយដល់អំពើវាយប្រហារដោយគ្រាប់បាយខ្ញុំបានសួរនាំគាត់អំពីរឿងនេះហើយលោកបាននិយាយថាលោកក៏ខឹងសម្បានឹងលោកហ៊ុនសែនដែរដែលបានបញ្ជាឲ្យធ្វើដូច្នេះខ្ញុំច្បាស់ណាស់ថាលោកចាំស្មួនគិតថាការបោកប្រាស់បែកនេះគឺខុសទាំងផ្នែកសិលធម៌និងផ្លូវច្បាប់ហើយលោកក៏គិតថាវាមិនមែនជារឿងរ៉ាវឆ្លាតវៃទាល់តែសោះក្នុងការធ្វើដូច្នេះហើយវានឹងរឹតតែធ្វើឲ្យគណបកប្រជាជនកម្ពុជាមានឈ្មោះកាន់តែអាក្រក់ខ្លាំងឡើងគាត់បានប្រាប់ខ្ញុំថាលោកហ៊ុនសែនជាអ្នកចេញបញ្ជាឲ្យធ្វើដូច្នេះលោកចាំស្មួនថាលោកពិតជាសោកស្ដាយមែនទែន He regretted it very deeply លោក Brett Adams បន្តថាប្រធានប្រដូវអាស៊ាននៅពេលនេះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងរងនឹងការចាប់ប្រកាន់ដោយប្រយោលពីសំណាក់តុលាការបារាំងថាបានប្រព្រឹត្តអំពើសម្លាប់មនុស្សទ្រង់ទ្រាយធំនៅក្នុងសំណុំរឿងគប់គ្រាប់បែកនេះលោកអាហាងថាបើគុំតែលោកហ៊ុនសែននៅមានអភ័យឯកសិទ្ធិនៅឡើយទេក៏មិនលោកហ៊ុនសែនខ្លួនឯងក៏អាចប្រឈមទៅនឹងដីកាបង្គាប់ឲ្យចាប់ខ្លួនពីសំណាក់តុលាការបារាំងនោះដែរ Well we're going to be making the point tojournalists such as yourself យើងនៅធ្វើឲ្យរឿងនេះត្រូវបានគេដឹងឮជាទូទៅជាពិសេសក្នុងចំណោមប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិថាប្រធានបដូវេនអាស៊ានត្រូវបានចោទប្រកាន់ដោយប្រយោលពីសំណាក់តុលាការបារាំងថាបានប្រព្រឹត្តអំពើសម្លាប់មនុស្សទ្រង់ទ្រាយធំប្រកាសណាលោកបានរងនឹងការចោទប្រកាន់បែបនេះពីសំណាក់ក្រុមមនុស្សជាច្រើនក្នុងរយៈពេលជាច្រើនឆ្នាំមកហើយជុំវិញរឿងរ៉ាវជាច្រើនប៉ុន្តែវាជារឿងខុសប្លែកពីលើកមុនៗដែលតុលាការបារាំងបានចេញដីកាបង្គាប់ឲ្យចាប់ខ្លួនកូនចៅរបស់លោកនៅពេលនេះខ្ញុំគិតថាការនេះនឹងធ្វើឲ្យលោកហ៊ុនសែនទទួលបានការចាប់អារម្មណ៍ខ្លាំងពាក់ព័ន្ធនឹងការសម្លាប់មនុស្សនេះវានឹងក្លាយជារឿងរ៉ាវអាម៉ាស់សម្រាប់អាស៊ានទាំងមូលវានឹងធ្វើឲ្យកម្ពុជារឹតតែបាក់មុខមាត់ហើយនឹងធ្វើឲ្យរដ្ឋាភិបាលប្រទេសនានាគិតគូរឡើងវិញកាន់តែខ្លាំងថាតើពួកគេត្រូវមានទំនាក់ទំនងយ៉ាងណាជាមួយលោកហ៊ុនសែន will reconsider how they interact with him មន្ត្រីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិរុកនេះជំរុញឲ្យរដ្ឋាភិបាលបារាំងស្នើឲ្យសហភាពអឺរ៉ុបចេញដីកាចាប់ខ្លួននៅទូទាំងសហភាពអឺរ៉ុបនិងស្នើទៅប៉ូលីសអន្តរជាតិឬអង់ទេប៉ូលឲ្យចេញនីវេតក្រហមតាមចាប់ខ្លួនបុគ្គលកម្ពុជាទាំងពីររូបនេះលោកប្រែតអាដាមស្ពន្យល់ប្រាប់វិសុយអេស៊ីសរៃថាដីកានេះនឹងធ្វើឲ្យលោកហ៊ីងប៊ុនហៀងនិងលោកហ៊ុយពិសិដ្ឋព្រមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងផងអាចប្រឈមទៅនឹងទណ្ឌកម្មបន្ថែមពីសំណាក់សហគមន៍អន្តរជាតិអង្គការអន្តរជាតិជាច្រើនក្នុងនោះរួមមានអង្គការលើកលែងទោសអន្តរជាតិ Amnesty International អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំកម្ពុជាសុទ្ធតែធ្លាប់កត់សម្គាល់ថានៅថ្ងៃកើតហេតុនោះមានភាពមិនប្រក្រតីជាច្រើនបានកើតឡើងដូចជាថាប៉ូលីសដែលមានវត្តមានក្រោយពេលផ្ទុះគ្រាប់បាញ់នោះពុំបានអន្តរាគមន៍ជួយដល់ជនរងគ្រោះនិងអ្នកស្លាប់នោះភ្លាមៗទេបើទោះបីជាមានការអង្វរករពីអ្នកឃើញហេតុការណ៍នោះក៏ដោយម្យ៉ាងវិញទៀតក៏មានការដាក់ពង្រាយកងកម្លាំងប្រដាប់អាវុធខ្លះក្នុងឯកសណ្ឋានអង្គរៈលោកហ៊ុនសែននៅមិនឆ្ងាយប្រមាណពីកន្លែងធ្វើបាតកម្មនេះដែលសាក់សីជាច្រើនបានរាយការណ៍ថាជនល្មើសជាអ្នកគប់គ្រាប់បែកបានរត់ចូលទៅទីតាំងនោះហើយកងកម្លាំងប្រដាប់អាវុធទាំងនោះបានបើកដៃឲ្យពួកគេរត់គេចខ្លួននិងថែមទាំងគំរាមបាញ់សម្លាប់អ្នកទាំងឡាយណាដែលរត់តាមចាប់ជនល្មើសនោះទៀតផង
របាយការណ៍ដាក់ជូនគណៈកម្មាធិការកិច្ចការអន្តរជាតិនៃព្រឹទ្ធសភាអាមេរិកកាលពីខែតុលាឆ្នាំ1999សន្និដ្ឋានថាសមាជិកនៃកងអង្គរក្សរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចូលរួមនៅក្នុងផែនការនឹងការអនុវត្តអំពើនៃការវាយប្រហារដោយគ្រាប់បែកថ្ងៃទី30ខែមីនាឆ្នាំ1997នោះរបាយការណ៍ដដែលបន្តថាលោកហ៊ុនសែនគឺជាមនុស្សម្នាក់ក្នុងចំណោមមនុស្ស2នាក់ដែលមានអំណាចបញ្ជាទៅលើក្រុមកងអង្គរក្សហើយប្រកាសជាបានដឹងនិងបានយល់ព្រមឲ្យមានអំពើវាយប្រហារដោយគ្រាប់បែកនេះឡើងរបាយការណ៍ដដែលបញ្ជាក់ថារដ្ឋាភិបាលសហរដ្ឋអាមេរិកមានភស្តុតាងគ្រប់គ្រាន់ដែលអាចបញ្ជាក់បានអំពីការសន្និដ្ឋានខាងលើនេះក៏ប៉ុន្តែពុំបានចាត់វិធានការអ្វីជុំវិញបញ្ហានេះការដែលលោកហ៊ីមប៊ុនហៀងគម្រាមប្រើកំភ្លើងយន្តត្រៀមកំទេចអ្នកទាំងឡាយណាដែលចោទថាលោកជាប់ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍គប់គ្រាប់បែកឆ្នាំ1997នេះមិនមែនជាលើកទី1ទេកាលពីឆ្នាំ1997ក្នុងពេលឆ្លើយទៅនឹងសំណួររបស់អ្នកកាសែតភ្នំពេញប៉ុស្តិ៍ជុំវិញការចាត់ប្រកាសនេះលោកហ៊ីមប៊ុនហៀងបានឆ្លើយតបទាំងកំហឹងថាប្រាប់ពួកគេទៅថាខ្ញុំចង់សម្លាប់ពួកគេជាប់ផ្សាយទៅថាខ្ញុំជាមេកងអង្គរក្សហើយខ្ញុំនិយាយអញ្ចឹងខ្ញុំខឹងណាស់បងមានតែអបអរខ្ញុំខ្ញុំទៅណាឆ្ងាយពីប្តីខ្ញុំទៅខ្ញុំហើយនៅជិតប្តីខ្ញុំផង25ឆ្នាំក្រោយអំពើវាយប្រហារដោយក្របបាញ់នេះគ្មានឡើយយុត្តិធម៌សម្រាប់ជនរងគ្រោះនៅកម្ពុជាគ្មានជនល្មើសណាម្នាក់ត្រូវបានអាជ្ញាធរកម្ពុជាចាប់ខ្លួនយកមកផ្ដន្ទាទោសនៅឡើយទេក៏ប៉ុន្តែដោយការបង្គាប់ឲ្យចាប់ខ្លួនមេកងអង្គរក្សលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ីមប៊ុនហៀងនិងលោកហ៊ុយពិសិដ្ឋចេញដោយតុលាការបារាំងនៅពេលនេះគឺជាចំណុចរបត់ថ្មីមួយដែលថាពន្លឺនៃយុត្តិធម៌ដែលហាក់នៅឆ្ងាយដូចជាមិននៅឡើយនោះទំនងជាអាចនឹងមាននៅពេលណាមួយក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអស់អំណាចខ្ញុំបាទមេរិត Visual Sea ស្រីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាយករដ្ឋមន្ត្រីនៅយប់ស្អែកនេះបន្ថែមលើសេចក្តីរាយការណ៍របស់លោកមេរិតនេះនៅយប់ស្អែកយើងនឹងមានយើងនឹងចាក់បទសម្ភាសរបស់លោកសំរងស៊ីជាមួយលោកជុនចិត្តបាត់ឡើងវិញដែលនឹងរៀបរាប់អំពីរឿងរ៉ាវនៅពីក្រោយនៃការគប់គ្របបែកនៅថ្ងៃទី30មីនាគឺចំខប់ទី25ឆ្នាំនៅថ្ងៃស្អែកនឹងតែម្ដងបាទលោកនាងជាទីមេត្រីក្រៅពីលោកនាងទស្សនាអសិរ័យតាម Facebook YouTube នោះលោកនាងក៏អាចស្ដាប់វិទ្យុអសិរ័យតាមរលកធាតុអាកាសខ្លីឬក៏ Software នឹងតាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនឹង 11,850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 9,390 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រ និង 15,155 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រ បាទលោកនាងជាទីមេត្រី លោកនាងដែលកំពុងតែស្ដាប់វិទ្យុអសរ័យតាមរលកធាតុអាកាសខ្លីនេះដែរនៅពេលបន្តិចទៀតគឺនៅចាប់ពីម៉ោង 8:30 នាទីនេះគឺនឹងមិនលឺការផ្សាយរបស់យើងទៀតទេប៉ុន្តែសម្រាប់លោកនាងដែលកំពុងទស្សនាតាម Facebook និង YouTube សូមលោកនាងបន្តទស្សនាការផ្សាយរបស់យើងតទៅទៀតដែលយើងនឹងមាននីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីដែលយើងនឹងមានមន្ត្រីជាន់ខ្ពស់ឬក៏អ្នកនាំពាក្យរបស់គណៈបកពន្ធពេជ្រមកនិយាយអំពីការត្រៀមខ្លួនឬការធ្វើកំណែតម្រង់គណៈបកភុនពេជ្រក្រោយពីវត្តមានរបស់សម្ដេចក្រុមព្រះនៅក្នុងការចូលរួមការបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខនេះបាទលោកនាងដែលបានស្ដាប់ព័ត៌មានរបស់វិទ្យុអសិរ័យដែលបានរៀបចំជូនដល់ខ្ញុំបាទទីនសាករិយានៅពេលនេះចាប់តែប៉ុណ្ណេះហើយសូមលោកនាងរងចាំទស្សនានីតិវិទ្យាអ្នកស្ដាប់អសិរ័យនៅពេលបន្តិចទៀតបាទសូមអរគុណបាទលោកនាងទីមិត្តរីជាបន្តនេះទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទទីនសាករិយាសូមជម្រាបសួរលោកនាងកំពុងទស្សនាការផ្សាយរបស់អាស៊ីសេរីជាថ្មីម្ដងទៀតនីតិវេទិកាអ្នកស្ដាប់អសិរ័យនៅពេលនេះយើងនឹងជជែកអំពីថាតើគណៈបព្វភុនពេជ្របានធ្វើកំណែតម្រង់ដោយម៉េចខ្លះសម្រាប់ត្រៀមខ្លួនចូលរួមបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខ
ហើយវាគ្មានទៅចូលរួមគឺជាអ្នកនាំពាក្យរបស់គណៈបកភុនសំពេចគឺលោកញឿនរ៉ាដែនខ្ញុំបាទសូមជម្រាបសួរលោកបាទបាទជំរាបសួរលោកទីនសក្ការយាដោយសេចក្តីនិករលឹកនឹងក្រុមផ្សាយនៃវិទ្យុអាស៊ីសេរីនៅពេលរាត្រីនេះបាទបាទបាទអរគុណច្រើនលោកញឿនរ៉ាដែនបានចូលរួមមកបកស្រាយតកតងនឹងការធ្វើកំណែតម្រង់របស់គណៈបកភុនសំពេចនៅពេលនេះពិសេសគឺសម្រាប់ពេលដែលការបោះឆ្នោតជិតមកដល់នេះតែម្ដងបាទជាដំបូងនេះខ្ញុំសូមសួរលោកតែម្ដងទៅថាគណៈបកភុនសំពេចគឺហាក់បីដូចជាមានរចនាសម្ព័ន្ធគណៈបកថ្មីនឹងច្រើនមានធ្វើកំណែតម្រង់ហើយពិសេសបើយើងមើលជាក់ស្ដែងទៅយើងឃើញក្បាលម៉ាស៊ីនដឹកនាំនឹងគឺជាកម្លាំងយុវជនថ្មីដែរគឺជាបុត្រារបស់សម្ដេចខំប្រះតែម្ដងគឺសម្ដេចនរោត្តមចក្រពត្តិតើគណៈបកភុនសំពេចបានធ្វើកំណែតម្រង់អ្វីខ្លះជាការសំខាន់នៅក្នុងសម្រាប់ការត្រៀមខ្លួនចូលរបស់ឆ្នាំនគរសកលនៅពេលខាងមុខបាទសូមជ័យលោកបាទបាទសូមអរគុណសាជាថ្មីចំពោះបងប្អូនជនរួមជាតិនិងសូមគោរពចំពោះសមាជិកសមាជិកាដ៏ឧត្តមឧត្តមនៃគណៈបព្វហ៊ុនស៊ីពេជ្រដ៏ជ្រាលជ្រៅនិងប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅពេលរាត្រីនេះកាលពិតណាស់បន្ទាប់ពីសម្ដេចក្រុមព្រះលោកបានយាងសោយទី5មង្គលទៅគណៈបព្វហ៊ុនស៊ីពេជ្របានជ្រើសរើសនៅថ្នាក់ដឹកនាំមួយគឺព្រះអង្គម្ចាស់នរោត្តមចក្រពត្តិដែលជាប្របុត្រាច្បងនៃសម្ដេចក្រុមព្រះទីនេះគឺជាការឆ្វេងយល់របស់សម្ដេចក្រុមព្រះនៅពេលដែលព្រះអង្គលោកបានប្រគល់និងប្រទានសិទ្ធិក្នុងការដឹកនាំទៅព្រះអង្គម្ចាស់នរោត្តមចក្រពត្តិតាំងពីឆ្នាំ2019កន្លងមកនេះហើយទាំងនេះដែរគឺគណៈបព្វជនពេជ្របន្ទាប់បានពីធ្វើការសម្ាច់វិសម្ាញ់នាថ្ងៃទី9ខែកុម្ភៈកន្លងទៅនេះដើម្បីអនុម័តនឹងជ្រើសតាំងព្រះអង្គម្ចាស់នរោត្តមចក្រពត្តិព្រះប្រធាននោះគណៈបព្វជនពេជ្រដូចដែលយើងបានដឹងជ្រាបហើយថាគណៈបព្វជនពេជ្រជាគណៈបរិជិមនិយមតែមួយគត់ដែលបានចូលរួមរំដោះប្រទេសជាតិឲ្យរួចចាកអំពីការឈ្លានពានក៏ដូចជាគណៈបព្វជនពេជ្របាននាំមកវិញនៅក្រោមក្រមការដឹកនាំរបស់សម្ដេចក្រុមព្រះបាននាំមកនៅវិញគឺទង់ជាតិភ្លេងជាតិនិងបាវចនាជាតិសាសនាព្រះមហាក្សត្រដែលមានរដ្ឋធម្មនុញ្ញជាអង្គការកម្ពុជាមានព្រះមហាក្សត្រជាមនុស្សដ៏ត្រជាក់នៃកូនចៅនៃយើងតែនេះជាសក្ខីភាពក៏ដូចជាសមិទ្ធផលនានាដែលគណៈបព្វហ៊ុនស៊ីពេជ្របានធ្វើកន្លងមកជួនជាតិមាតុភូមិ